យើងរាល់ថ្ងៃនេះរឿងមនសិការស្នេហាជាតិនឹងវាមិនសូវមានដួងព្រលឹងជាខ្មែរនឹងវាមិនសូវមានណាពេលខ្លះទៅយើងវាផ្លេចខ្លួនណាផ្លេចខ្លួនមិនបានស្គាល់អ្វីជាវប្បធម៌អ្វីជាប្រពៃណីអ្វីជាអត្តសញ្ញាណជាតិរបស់យើងឲ្យពិតប្រាកដនោះអញ្ចឹងរឿងបណ្ដោះមនសិការនេះជារឿងចាំបាច់បំផុតសម្រាប់ជាតិសាសន៍លើពិភពលោកហ្នឹងហើយជាតិសាសន៍គេគេប្រឹងប្រែងរបស់គេទៅហើយយើងជាខ្មែរហ្នឹងក៏កុំត្រូវផ្លេចខ្លួនណាវាត្រូវតែបណ្ដោះនៅមនសិការជាតិនឹងឲ្យខ្លាំងសម្បើមក្នុងដួងហឫទ័យដួងចិត្តរបស់ប្រជាពលរដ្ឋខ្មែរយើងទូទៅហើយមែនទែនទៅណាបើសិនបើយើងបានសិក្សាអំពីប្រវត្តិសាស្ត្រសិក្សាអំពីប្រពៃណីទំនៀមទម្លាប់ដូនតាយើងណានេះដូចយើងសូត្របងសៅដាមិញគ្រាន់គ្រាន់តែសំលេងកងរំពងដែលយើងសូត្រទៅនឹងមโนសញ្ចេតនាដែលយើងដាក់ទៅនៅក្នុងបទពងសៅដាហ្នឹងអាមនសិការក្នុងចិត្តយើងដែលពីមុនអាចថាវារៀងរួញរួចអត់សូវរិចដល់ពេលស្ដាប់ទៅគឺវារិចផុសមកហ្នឹងហើយផុសមកហើយព្រោះរឿងនេះវាតកតងទៅនឹងឥទ្ធិពលនៃបរិស្ថានជុំវិញយើងណាអស់នេះអញ្ចឹងបានយើងទាំងអស់គ្នាពេលខ្លះគឺអត់បានចាប់អារម្មណ៍ទៅនឹងឥទ្ធិពលជុំវិញខ្លួនយើងទេតាមការស្រាវជ្រាវរបស់អឺគេហៅថាសង្គមវិទ្យាសង្គមវិទ្យាគេសិក្សាឃើញថាឥទ្ធិពលដែលមានមកលើយើងទាំងអស់គ្នាឥទ្ធិពលសង្គមនឹងគឺខ្លាំងជាជាងឥទ្ធិពលណានៃទាំងអស់ក្នុងនោះយើងឃើញមានឥទ្ធិពល3ដែលស្រោចស្រពមកលើយើងទាំងអស់គ្នាទី1ឥទ្ធិពលគ្រួសារទី2ឥទ្ធិពលសាលារៀនទី3ឥទ្ធិពលសង្គមហ្នឹងហើយហើយពីគ្រួសារហ្នឹងបានតែ20%ទេគ្រួសារណានាគេនេះឪពុកម្ដាយយើងអ្នកនៅក្នុងផ្ទះសម្បែងយើងបងប្អូនអីអីណាហ្នឹងហើយដែលយើងអាចស្រូបទាញអំពីឬថាអិរិយាបថចរិតរឹកពីទឹកចិត្តមនសិការអីយ៉ាងណាគ្រួសារហ្នឹងក៏សំខាន់ដែរគ្រួសារសំខាន់ប៉ុន្តែបាន20%ទេហើយពីសាលារៀនក៏20%ដែរ20%ទេព្រោះយើងអស់នេះមិននៅសាលា24ម៉ោងទេណាមិនអញ្ចឹងសាលា20%ដែលបានផ្ដល់ហើយនៅជាឥទ្ធិពលទៅដល់យើងផ្នែកវិជ្ជមានក្តីអវិជ្ជមានអីក្តីហើយសង្គមនេះគឺ60%អញ្ចឹងប្រមាណអស់នេះប្រមាណ100%ហ្នឹងហើយអញ្ចឹងបើសិនណាបើនៅក្នុងបរិបត្តិទូទៅក្នុងសង្គមនេះវាមានអវិជ្ជមានច្រើនឬថាងាកទៅណាក៏មិនសូវគិតគូរខ្វល់ខ្វាយអំពីការសិក្សារៀនសូត្រទេណាអំពីការក្រេបយកចំណេះដឹងទេណាអំពីការបង្កើននៅសមត្ថភាពទេណាអំពីរឿងវិជ្ជមានជាច្រើនក្នុងសង្គមដើម្បីឲ្យរីកចម្រើនទេងាកទៅណាឃើញតែស៊ីផឹកងាកទៅណាឃើញតែអឺប៉ាណូផ្សាយគ្រឿងសុវឹងអាហ្នឹងវាវាជាឥទ្ធិពលមកបាយមុខអីច្រើនអញ្ចឹងណាប៉ុន្តែក្នុងអាណត្តិនេះរាជរដ្ឋាភិបាលលោកគិតគូរខ្វល់ខ្វាយមែនទែនណាលេងឲ្យមានបដាទៅពីទៅពីអីផ្សព្វផ្សាយអីអីហើយអាហ្នឹងវាវិវត្តទៅអញ្ចឹងដែលយើងគិតគូរខ្វល់ខ្វាយអំពីសន្តិភាពសង្គមអំពីគេហៅថាបរិស្ថានទូទៅនៃទិដ្ឋភាពស្រុកទេសរបស់យើងណាអឺមែនទែនទៅចង់និយាយថាយើងត្រូវតែភ្ញាក់ឡើងវាទទួលឥទ្ធិពលគ្រប់បែបយ៉ាងហើយណាភ្នែកភ្នែកមើលឃើញអញ្ចឹងបងណាមិនអញ្ចឹងភ្នែកមើលឃើញបើងាកទៅពីកន្លែងណាក៏អូគិតតែរឿងស៊ីផឹកទេកន្លែងណាក៏គិតតែដើរលេងទេកន្លែងណាគិតតែសប្បាយទេកន្លែងណាអត់មានខ្វល់ខ្វាយរឿងណាដូចថ្ងៃនេះអីយើងជួបជុំគ្នាឃើញទេគាត់ថាជួបគ្នាសប្បាយចិត្តបាទជួបគ្នាកើតអាមនសិការទៅបាត់ហើយអានោះវាដុះមកតាមហ្នឹងអាមនសិការជាតិយើងស្រឡាញ់ការសិក្សាស្រឡាញ់ចំណេះដឹងវាកើតមកអញ្ចឹងហើយអញ្ចឹងឥទ្ធិពលខ្លាំងណាស់នៅក្នុងសង្គមជាតិយើងហ្នឹងហើយតិចក៏ស្ដាប់ឮណាអញ្ចឹង entry របស់យើងស្រូបអ្វីៗជុំវិញយើងទាំងអស់គ្នាហ្នឹងហើយអញ្ចឹងយើងត្រូវមានស្មារតីកូនប្រុសស្រីទាំងអស់គ្នាហើយ ឃើញថ្ងៃនេះអឺអ្នកកំពង់ធំយើងសត្វតែជាយុវជនហើយអស់លោកនៅខាងមុខនេះសត្វតែបញ្ញវន្តហ្នឹងអីអាត្មាតែត្រូវយកយកគំរូអឺបញ្ញវន្តរបស់យើងណារៀមច្បងរបស់យើងទម្រាំគាត់បានមកដល់កម្រិតនេះមិនមែនលេងថេងណាតស៊ូប្រឹងប្រែងណាដោយអាត្មានេះទម្រាំបានមកត្រូកាន់ក្បាលត្រូកាន់ហ្វឹកហាត់ចង់20ចង់30ឆ្នាំជាង ទម្រាំបានមកអញ្ចឹងហើយឆ្លងកាត់ឧបសគ្គតស៊ូក្នុងជីវិតហើយអាត្មាគិតថាដូចកូនកូនទាំងអស់គ្នាអឺចាញ់មកពីជីវភាពមិនសម្បូរធូធាអីទេណាដោយច្រើនជាប្រវត្តិយើងនឹងក៏ជាត្រកូលកសិករហ្នឹងហើយហើយយើងទាំងអស់គ្នាណាកូនកូនកុំឲ្យមានការបាក់ទឹកចិត្តឬក៏អអន់សពន់ចិត្តឬក៏តូចចិត្តក្នុងដំណើរជីវិតរបស់យើងថាយើងនោះមិនលទ្ធភាពមិនធូធាដោយគេតកូលក្រីក្រលំបាកលំបិនអីកូនអស់គ្នាត្រូវគិតថាអាភាពលំបាកលំបិនជីវភាពរបស់យើងមិនសម្បូរវាបានទៅជាធម្មពលមួយធម្មពលដែលជំរុញយើងនឹងឲ្យប្រឹងប្រែងសិក្សារៀនសូត្រទទួលបានចំណេះដឹងពីគ្រប់មជ្ឈដ្ឋានអានឹងបានបានល្អប្រសើរយើងអត់ទៅដេកដួលទៅនឹងអាស្ថានភាពជីវភាពរបស់យើងទេហើយដូចមែនទែនទៅអស់លោកទាំងអស់គ្នាអីអីនេះមិនមែនមកកើតមកក្នុងតកូលសេដ្ឋីកហបតីឯណាមែនណាដោយច្រើនទៅតកូលតស៊ូណាសំបីថ្នាក់ដឹកនាំរបស់យើងណាថ្នាក់ដឹកនាំរបស់យើងក្មេងវត្តអីទៅតើឃើញទេអញ្ចឹងយើងយើងអាចសិក្សាអំពីវីរភាពរបស់ចាស់ទុំរបស់យើងរៀមច្បងរបស់យើងប្រឹងប្រែងធ្វើយ៉ាងណាឲ្យសមត្ថភាពនឹងលេចធ្លោឡើងណាហើយមានសមត្ថភាពហើយជាពិសេសគឺមនសិការនឹងសំខាន់តែម្ដងណាកូនយើងទាំងអស់គ្នាបើសិនណាបើមនសិការយើងទន់ជ្រាយមនសិការយើងវាតិចតួចឲ្យគិតខ្វល់ខ្វាយអំពីអត្តសញ្ញាណជាតិយើងប្រពៃណីយើងវប្បធម៌យើងអសាសជាតិយើងទឹកដីយើងអីទេគឺយើងមិនអាចនឹងរីកចម្រើនលេចធ្លោនៅក្នុងឆាកជាតិអន្តរជាតិទៅបានទេហើយយើងមែនទែនទៅរាល់ថ្ងៃនេះគឺយើងវាមានមោទនភាពតែនឹងដូនតាយើងពីមុនពីមុនមកនោះវាសម្បើមយ៉ាងហ្នឹងហើយប៉ុន្តែសូមឲ្យមោទនភាពរបស់យើងនេះបានទៅជាកម្លាំងមួយរុញច្រានយកឲ្យប្រឹងប្រែងធ្វើយ៉ាងណាឲ្យបានមិនបានដូចដូនតារបស់យើងដែលបន្សល់ទុករាប់ពាន់ឆ្នាំអីក្តីក៏វាបានទៅជាឈាមជួរឲ្យវាស័កសមជាអ្នកបន្តពូជពងវងត្រកូលខ្មែរដែលដែលពូកែអស្ចារ្យអញ្ចឹងណាណែដោយខេត្តកំពង់ធំយើងនេះប្រាសាទបូព្រៃគុកកសាងកសាងមុនកោឬក្រោយកោអស់នេះមុនកោទៅទៀតណានេះមុនកោទៅទៀតហ្នឹងហើយហើយយើងដល់ច្រើនពេលខ្លះយើងដឹងតែអូប្រាសាទអង្គរវត្តប្រាសាទអង្គរវត្តទេណាល្បីទូទាំងពិភពលោកហើយអំពិតយើងនៅទីកំណើតកើតជារបស់យើងទាំងអស់គ្នាក៏មានសម្បត្តិវប្បធម៌អច្ឆរិយៈនៅទឹកដីនេះផ្ទាល់តែម្ដងណាហើយមុនកោទៀតនឹងដូនតាយើងប៉ុន្តែជារួមគឺនៅក្នុងទឹកដីសវណ្ណភូមិកម្ពុជារបស់យើងនឹងឯងណាដែលដូនតាយើងបន្សល់ស្នាដៃណានៃសម្បើមយ៉ាងល្បីល្បាញទូទាំងពិភពលោកទាំងសម័យមុនផងឥឡូវបច្ចុប្បន្ននឹងផងហើយដល់ពេលកូនចៅយើងនេះទឹកចិត្តមនសិការរបស់យើងទាំងអស់គ្នាវាអត់ឆ្លុះបញ្ចាំងអំពីអ្វីដែលពូជពងវងត្រកូលយើងបានបន្សល់ទុកមកវាអត់ស័កសមទាល់តែសោះណាអញ្ចឹងបានយើងអស់គ្នាប្រឹងប្រែងរាល់ថ្ងៃនេះទាំងថ្នាក់ដឹកនាំក្តីណាគម្រោងនានាអីក្តីធ្វើយ៉ាងម៉េចឲ្យមនសិការទឹកចិត្តឆន្ទៈនឹងវាដុះក្នុងណាដួងចិត្តរបស់យើងទាំងអស់គ្នាឲ្យវារឹងមាំទៅរឹងប៉ឹងទៅខ្លាំងទៅណា។